ចា៎នាងគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថានាងមេងកែបច្ចិន្ដានិងលោកស៊ូលីផេងច្រៀងរួមគ្នាលើកដំបូងធ្វើឲ្យមហាជនភ្ញាក់ផ្អើលជាខ្លាំងចា៎ជាការប៉ុណ្ណោះជាជាក់ថាប្រិមិត្តបានជ្រាបរួចមកហើយពីតារាស្រីជើងចាចាស់ឆ្នាំ ចាក់ក្នុងវិស័យសិល្បៈអ្នកនាងមេងកែបច្ចិន្ដាដែលថ្មីនេះអ្នកនាងបានចាប់ដៃគូច្រៀងឆ្លើយឆ្លងជាមួយនឹងតារាប្រុសចាស្រកក្រោយដែលល្បីឈ្មោះលោកស៊ូលីផេងចាដោយបកស្រាយនៅចម្រៀងមួយបទដែលមានចំណងជើងថាស្រឡាញ់បងមិនស្ដាយក្រោយចាពិតជាពិរោះខ្លាំងគ្រប់ចាម៉ាត់តែម្ដងចាដោយឡែកទៀតសោតការច្រៀងឆ្លើយឆ្លងនេះ ចាធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងចានឹងមានអ្នកចូលរួចចាចូលទស្សនារាប់ម៉ឺននាក់ត្រឹមតែប៉ុន្មានម៉ោងប៉ុណ្ណោះចាចាតបតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណពុកម៉ែបងប្អូនចាដែលតែងតែគាំទ្រនៅ Channel របស់នាងខ្ញុំកុំភ្លេចជួយ Subscribe រូបគណ្ដឹងលាញ់និងសារម្នាក់មួយដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមជម្រាបលា